មកជិះទៅណានៅលើកោះដែរ ខាមចូលស្ពានបាន ទៅ ទៅ ឲ្យឆ្លងស្ពានហើយនឹងឆ្លងណាយើងទៅមកត្រង់មករហូត ចា ចា ទៅត្រង់ទៅឃើញផ្លូវតលមកហើយកាច់តាមផ្លូវបេតុងហ្នឹងឃើញទៅដល់ដល់ព្រែកលៀបនេះតើដល់គ្រូឆាតមួយលោកគ្រូហើយបានខ្ញុំហ៊ានលោកគ្រូបាញ់មុខឆ្នាំហ្នឹងខ្ញុំហ៊ានឲ្យតាមមកទិញព្រាវមួយខ្ញុំអត់បានទេ ចុះបើធ្លាប់ទិញធ្លាប់ត្រូវអ្នកនេះត្រូវអីចឹងខ្ញុំមកទិញបន្តពីអ្នកនោះអីចឹងអត់បានទៀត អត់បានទៀតទិញអត់កើតទេ អូ ព្រោះអីវិធីប្រើខុសគ្នា បាទ មួយរដ្ឋាអូនឯងចឹងវាស់សភាពឈាមមកប្រើថ្នាំតិចក្រាមតិចក្រាមច្រើន អូ អាច អូ ទិញតបាន អូអូមានចឹងទៀត និយាយដល់តាម អូ ចាអរគុណអូនហ្នឹងហើយចឹងបាទ កោះញ៉ាត់ទៅឆ្លងពីរតង់ហើយយើងឆ្លងកោះយើងមិនឆ្លងស្ពានដៃឆ្លងស្ពានដៃហើយបានទៅឆ្លងដល់ បង បាញ់ សៃទៅវិញទៅត្រង់យកកើតទេត្រង់កាប់តាមហ្នឹងទេ នេះកន្លែង បើខ្ញុំមិនដែរដឹងទេថាសួរគេអ្នកដឹងទៅ មកវត្តយៈយើងនឹងមិនឆ្លងទៅដល់ពុកសៃពុកសៃមិនជីចេះទៅដល់អរិយស័ព្ទដល់ហ្នឹងឆ្លងមកតង់ទៅដល់នោះឆ្លងពេញទៀតហ្នឹងអរិយស័ព្ទ ប៉ុន្តែយើងទៅដល់ទៀតយើងទៅដល់ឆ្លងដល់ពលាបាន ចាជាត្រង់ទៅរហូត ឆ្លងក្នុងប្តីចាស់នេះក៏បាន ហើយខ្ញុំមកសុំចូលទៅវិញ ចា ហ្នឹងហើយចិត្តហ្នឹង ឆ្លងដំណឹងក៏បានទៅដល់ចុងកោះក៏បានហើយទៅឆ្លងដល់អ្នកវិញក៏បាន ចាចាអូនចាំនឹង ខ្ញុំទទួលគេលក់ យកទូរស័ព្ទឲ្យក្នុងអូន តានីជូនបងបងមិនបេះដល់ដើម នេះក៏ពីក្នុងទី អត់អីទេតែមួយបានបង មានទឹកនៅក្រៅក្នុងអូនអត់អីទេចូលក្នុងទៅចា ជាប់ពេញហ្មង5គីឡូ ហើយព្រីងនេះលក់មិន ធំធំ មកកំប៉ុង5000បង ងាប់ព្រះស្អាបាច់ទេដាក់កត្រកខ្ញុំហ្មងទៅដាក់កត្រក ថងដាក់ឲ្យគាត់យកព្រីងលើបងវាយយកគីឡូចំណេញគីឡូ15000ឲ្យ អូយថ្លៃ 15000មកឯងចំណេញមកកំប៉ុងជាង 10000ទៅ 10000លត់បានទេបងអើយខ្ញុំយកពីគេ